像塵沒掩蓋着前事，心鬼但是無言，流行亦沒辦法磨滅。層疊線索誰刪剪，淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明又開始。給推敲給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回來源中間，可分析去拆解，怎解釋理性共情之間。កូនកាន់តែចង់ជួបម៉ាក់កូនត្រូវធ្វើជាក្មេងល្អអូនខ្លាចណាស់ខ្លាចភ្លេចសម្លេងនឹងមុខមាត់របស់ម៉ាក់អូនមិនចង់ឲ្យវាបែបនេះខ្ញុំចង់សុំច្បាប់សម្រាប់ឲ្យបានយូរបន្តិចដើម្បីមើលថែវិនវិនយើងជាឪពុកម្ដាយយល់ច្បាស់បំផុតក្រុមគ្រួសារសំខាន់បំផុតអាជាត្រូវហាត់ការងារខ្ញុំត្រៀមប្រកាសជាមរតកឲ្យគេតែរបស់ឯងសម្រាប់ជួយមនុស្សមិនមែនវាយមនុស្សទេបានហើយអេហ្វេដ្រីនវាស្មើនឹងឯងញៀនថ្នាំខ្ញុំស្អប់ការធ្វើពេទ្យបើខ្ញុំមិនចង់ធ្វើពេទ្យបាននឹងគិតថាខ្ញុំជាកូនទៀតទេគិតថាសុខចិត្តលំបាកបញ្ជូនកូនរៀនសាកលវិទ្យាល័យតទៅគ្រប់យ៉ាងនឹងបានប្រសើរឡើងហេតុអីកូនយើងបែបនេះហេតុអីក៏លាចាក់លោកទៅបែបនេះពេលនេះបងប្រុសខ្ញុំស្លាប់ហើយប៉ុននេះក៏ត្រូវមួយបង្កាំងលោកគួររកយុត្តិធម៌ឲ្យគាត់រកមុខជនល្មើសមែនទេលោកយោជិនជាខ្ញុំពលីកៅលុនភៀកខាងលិចលីងជៀនអើលោកពាក់ព័ន្ធនឹងក្តីឃាតកម្មសូមអញ្ជើញលោកទៅសួរចម្លើយយ៉ាងម៉េចអាជាពាក់ព័ន្ធនឹងក្តីឃាតកម្មយ៉ាងម៉េចកើតទៅបាញ់កៅដែលដាក់ជាប់នឹងអ្នកស្លាប់ហ៊ូសឿហឹងសង្ស័យជាបាញ់កៅពិសោធន៍ដែលដាក់ពោះខ្ញុំដឹងគេមានចំណាយពាក់ព័ន្ធនឹងរបាយការណ៍ច្បាប់នឹងយើងដឹងនៅក្នុងបន្ទប់ពិសោធន៍ក្រុមពេទ្យរបស់សាកលវិទ្យាល័យនោះមានគំរូពោះតឹងតាមកំណត់ត្រានៃយប់ដែលកើតហេតុអាជាកក់បន្ទប់ពិសោធន៍ទុកធ្វើការវិจัยខ្ញុំប្រើបន្ទប់ពិសោធន៍នឹងហើយធ្វើឲ្យដបដាក់ពោះបែកតែខ្ញុំសងជាលុយហើយតើខ្ញុំមិនបានសម្លាប់អ្នកណាទេមែនហើយកូនប្រុសខ្ញុំមិនសម្លាប់អ្នកណាទេខាងវិទ្យាសាស្ត្រកសោវិច័យកំពុងតែប្រមូលផុសតាំងខ្ញុំចង់ឲ្យបងប៉ាវកុំរវល់នឹងរឿងក្តីមរណៈជាការល្អចំពោះបងនិងអាជាម៉ាដាមក្នុងបន្ទប់គ្មានសល់កាយ៉ៅដៃនោះទេណាខ្ញុំក៏មិនជួបដានឈាមដែរវាមិនចម្លែកទេប្រហែលម៉ោងមុនគេបោះសម្អាតទីនេះប្រហែលជាប្រើសាប៊ូដែលខ្លាំងដើម្បីលាងសម្អាតជាតិពុលកន្លងផុតច្រើនថ្ងៃម្លឹងថែមទាំងសម្អាតញឹកទីក៏រកផុសតាំងអីមិនឃើញទេលើរាងកាយអ្នកស្លាប់មានអំបែងកៅរបស់បន្ទប់ពិសោធន៍នេះទីនេះគួរតែជាចំណុចកាន់ហេតុដំបូងហើយអាវុធប្រហារដែលមានរូបរាងក្រឡុកនេះមិនឃើញរបស់មេរៀនមូលក្លុកអាចធ្វើជាអាវុធបានទេរបួសជាកលាអុករបស់អ្នកស្លាប់ទីនេះក៏រកមិនឃើញដែរឬមួយពួកយើងសន្និដ្ឋានខុសຂະຫນາດរបស់កញ្ច្រែងអំពូលភ្លើងនឹងស្តៀងនឹងស្នាមរបួសនៅក្រៅក្នុងអ្នកស្លាប់នៅខ្ពស់ម្លឹងទោះជាឃាតករកម្ពស់ប្រហែលយ៉ាងមីងក៏គ្មានផ្លូវលើកអ្នកស្លាប់ឡើងលើធ្វើឲ្យក្នុងអ្នកស្លាប់មានស្នាមបែបនឹងបានដែរបើសិនជារបស់នោះនៅលើដីវាអាចទៅរួចពីមុនត្រូវដោះចេញមកពួកលោកមានដូរអំពូលភ្លើងទេមករយៈមុនយើងដូរមកប្រើអំពូលសំចៃភ្លើងមុននេះដូរទៅបន្ទប់នេះហើយដូច្នេះត្រូវដោះចុះមកទាំងអស់លោកខ្ញុំចង់រើមើលបន្តិចណាមានស្នាមឈាមជាបឋមយើងបានថាបន្ទប់ពិសោធន៍ដែលលោកកក់យប់នឹងជាកន្លែងកាត់ហេតុដំបងទើបយើងជៀសវាងថាលោកមិនមែនជាឃាតករសម្រាប់ហ៊ូសឿហឹងមិនបានខ្ញុំមិនបានសម្លាប់អ្នកណាពិតមែនលោកជាត្រូវសារភាពប្រាប់យើងមានតែលោកម្នាក់ដែលអាចជួយខ្លួនឯងបានខ្ញុំពិតជាអត់បានខកពិតមែនខ្ញុំបានកក់បន្ទប់ពិសោធន៍នឹងប្រើញឹកញាប់ណាស់ខ្ញុំដឹងខ្លួនឯងច្បាស់ថាបើគ្មានទេពកោសល្យទេមានតែអាសាតែប៉ុណ្ណោះពេលហ្នឹងសភាពខ្ញុំយ៉ាប់ណាស់គ្រប់គ្រងសតិមិនបាន
មកពីខ្ញុំមើលសភៅអត់ងងុយពីយប់ជាប់គ្នាចុងក្រោយធ្វើការផ្្លាត់ទាំងអស់កាន់តែកិនកាន់តែក្តៅក៏បាច់របស់ចោលទាំងអស់ ពេលនឹងមានសង្កេតទេថាលើដីមានកញ្ច្រែងគុំភ្លើងដាក់ទីនឹងអស់ មានហ៊ុយពេលនឹងពេលហ៊ូសហឹងចូលមកលោកក៏ខឹងហើយទាស់មាត់គ្នាក៏ច្រានគេទៅបុកកញ្ច្រែងគុំភ្លើងហើយយកអំបែកកៅចាក់មិនមែនទេមិនមែនបែបហ្នឹងទេខ្ញុំមិនបានសម្លាប់អ្នកណាពិតមែនខ្ញុំពិតជាមិនបានសម្លាប់គេពិតមែន បងប៉ា អូយ៉ាងម៉េច អាជាសួរចម្លើយមិនតរួចទេ ត្រូវឃុំទីនេះមកយប់ហើយមិនដឹងថាគេទ្រាំបានអត់ទេ បើអាជាបរិសុទ្ធបន្តិចទៅចាប់ហើយ គេពិតជាបរិសុទ្ធកូនប្រុសខ្ញុំមិនសម្លាប់មនុស្សទេ តែគេញៀនលេបថ្នាំអេហ្វីដ្រីនថែមទាំងឃើញផ្ទាល់ផ្នែកថាគេដាល់អ្នកដទៃ នឹងគ្រាន់តែជាការវាយតប់តែរឿងសម្លាប់មនុស្សគេមិនអាចធ្វើបានទេអូអាវិន មានការអី វិនខ្ញុំដឹងថាវាខុសច្បាប់តែឲ្យបងប៉ាទៅមើលកំណត់ត្រាចម្លើយបន្តិចទៅបានទេ មែន បើចម្លើយពាក់ព័ន្ធនឹងប្រធានបទដែលមានចំណុចខ្សោយខ្ញុំឲ្យបងប៉ាចេញ ខ្ញុំមិនរំខានឯងទេ បានខ្ញុំជឿថាបងប៉ាដឹងអ្វីជាអ្វីមកជាមួយខ្ញុំហើយ មើលតាមកំណត់ត្រាពេលដែលលោកកក់បន្ទប់ពិសោធន៍គឺម៉ោង 10 ដល់ម៉ោង 1 មែនដែរទេបាទ តែលោកទៅបន្ទប់ស្នាក់នៅម៉ោង 2 ហេតុអីបើលោកនៅរតាក់រតប់បែបនេះឲ្យយើងជឿលោកយ៉ាងមិនកើត និយាយទៅអាជានិយាយទៅថ្ងៃហ្នឹងខ្ញុំមានអារម្មណ៍តបប្រមោះរួចហើយក៏ទទួលបានមីសេកមួយកាន់តែយ៉ាប់ថែមទៀត អ្នកណាមីសេកមកលោក ប៉ាខ្ញុំអាជាកូនពិតជាកំពុងមើលសភៅមិនទាន់ដេកទេតាំងចិត្តស៊ូឡើងតាំងចិត្តស៊ូឡើងគ្មានប្រយោជន៍ទេខ្ញុំធ្វើអត់បានល្អទេប៉ាមកឲ្យកម្លាំងចិត្តតែប៉ាមកដាក់សម្ពាធតើតែខ្ញុំក្តៅណាស់ពេលហ្នឹងខ្ញុំគ្រប់គ្រងខ្លួនឯងមិនបានក៏យកដៃជិះរបស់ចោលទាំងអស់រួចហើយខ្ញុំក៏រត់ចេញទៅណែឯអូខេទេកុំមករវល់ជាមួយខ្ញុំ តាមពិតយប់នឹងលោកជួបអ្នកស្លាប់ហេតុអីពេលដំបូងលោកមិនប្រាប់យើង ព្រោះខ្ញុំមិនចង់និយាយខ្ញុំមិនចង់ឲ្យប៉ាដឹងថាខ្ញុំចង់សម្លាប់ខ្លួនខ្ញុំចង់លូតពីលើអាគារឲ្យវាស្លាប់ទៅឲ្យវាចប់រឿងណែកុំធ្វើផ្ដេសផ្ដាស់និយាយគ្នាសិនទៅណែកុំឲ្យសោះឲ្យឈប់ចង់ធ្វើអីណែឈប់សិនណែចាប់ខ្ញុំធ្វើអីខ្ញុំចង់ស្លាប់ខ្ញុំមិនចង់រៀនទេខ្ញុំឈឺចាប់ណាស់ឯឈឺចាប់ប៉ុណ្ណាទៅខ្ញុំក៏ចង់លូតពីលើអាគារ100 ដងហើយខ្ញុំត្រូវគេថាប្រុសឡានក្រុងគេថាខ្ញុំរកចិត្តលួចថតស្រីក្រុមគ្រួសារខ្ញុំត្រូវគេតាមទៅសោយចំអកប៉ារបស់ខ្ញុំកើតជំងឺមហារីកគ្រាប់ឈាមឯងដឹងអត់ខួរឆ្អឹងខ្ញុំមិនត្រូវជាមួយប៉ាខ្ញុំទេខ្ញុំជួយអីបានទៅខ្ញុំជួយប៉ាខ្ញុំមិនបានមនុស្សដូចខ្ញុំនេះទើបរស់នៅគ្មានប្រយោជន៍តែខ្ញុំមិនកំសាកសម្លាប់ខ្លួនទេដឹងថាហេតុអីទេខ្ញុំមិនចង់ឲ្យក្រុមគ្រួសារខ្ញុំមកកើតទុកព្រោះតែខ្ញុំនោះទេឯងយល់ហើយនៅខ្ញុំមិនប្រកែកអានសភៅខ្ញុំធ្វើពេទ្យមិនបានប៉ាខ្ញុំច្បាស់ជាខូចចិត្តខ្លាំងខ្ញុំមិនចង់ឲ្យប៉ាខ្ញុំឃើញខ្ញុំក្នុងសភាពបែបនេះឯងធ្វើពេទ្យមិនបានតែឯងនៅជួបក្តីសម្រេចច្រើនច្រកជឿខ្ញុំទៅទោះទេវតាបិទទ្វារគ្រប់ច្រកតែមុខជាបើកបង្អួចឲ្យយើងមួយមិនខានដូច្នេះឯងត្រូវជឿថាមានទុកក៏ត្រូវមានសុខទោះជាធ្លាក់ដល់ទាបបំផុតក៏នៅតែអាចឡើងមកវិញបានឯងមើលខ្ញុំទៅមើលសភាពខ្ញុំទៅខ្ញុំនៅមានអ្នកមកស្រឡាញ់ដូច្នេះជឿខ្ញុំទៅពិតជាមានមួយច្រកហើយក៏ជឿថាថ្ងៃណាមួយនឹងពិសោធន៍ដឹងថាខ្ញុំបរិសុទ្ធអាហឹងលងលំខ្ញុំឲ្យខ្ញុំក្លាហានឡើងឲ្យខ្ញុំប្រាប់ប៉ាថាដូរទៅផ្នែកដែលខ្ញុំចូលចិត្តគេជាមនុស្សល្អណាស់គេជួយជីវិតខ្ញុំសម្រាប់គេយ៉ាងមិនកើតទៅអរគុណឃើញសំណុំរឿងក្នុងទូរស័ព្ទរបស់អាជីហើយយប់នឹងបងប៉ៅមីសេកទៅគេម៉ោង 11 ពេលលោកទៅលើឡាវគួរតែប្រហែលម៉ោង 11 រួចហើយនិយាយជាមួយអាហឹងយូរប៉ុណ្ណា ប្រហែលជាកន្លះម៉ោងគេថាទៅរកអ្នកណាម្នាក់តែគេនៅបារម្ភពីខ្ញុំក៏ប្រាប់គេថាអស់អីហើយរួចក៏អង្គុយចុះនៅហាខ្យល់មួយស្បង់ក៏ទៅបន្ទប់វិញ ចុះក្រោយពីនឹង រួចហើយខ្ញុំក៏អង្គុយចុះឃើញថាម៉ោង 2 ហើយខ្ញុំក៏ទៅបន្ទប់វិញថ្ងៃបន្ទាប់ពេលដុកទ័រចុងថ្លែងការចប់រួចហើយក៏ឃើញសពអាហឹងនៅក្នុងធុងសម្រាប់ផ្ទះបាយខ្ញុំតក់ស្លុតណាស់ហើយក៏មិនចង់ប្រាប់អ្នកណាថាយប់នឹងខ្ញុំបានជួបអាហឹងហេតុអីអ្នកដែលត្រូវស្លាប់គឺខ្ញុំហេតុអីបានជាអាហឹងស្លាប់យ៉ាងគួរអាណិតចាំសិនទៅ
កំពុងនាំគេចូលមកអរគុណចូលមកអញ្ជើញប៉ាកូនប្រុសនិយាយគ្នាទៅប៉ាខ្ញុំសុំទោសប៉ាទេដែលគួរសុំទោសចម្លើយរបស់កូនប៉ាបានលឺអស់ហើយតាមពិតប៉ាដាក់សម្ពាធឲ្យកូនមករហូតមកពីខ្ញុំអត់បានការប៉ានោះទេខ្លួនឯងធ្វើពេទ្យមិនបានអ្មេចក៏ត្រូវបង្ខំឲ្យកូនធ្វើមិនបានជាប៉ាចិត្តចង្អៀតមិនគិតពីកូនសោះអញ្ចឹងប៉ាសមតែស្លាប់កុំធ្វើអញ្ចឹងអីប៉ាកុំបារម្ភខ្ញុំរើសផ្នែកខ្លួនឯងចូលចិត្តឲ្យខំរៀនខ្ញុំយកវិញ្ញាបនបត្រឲ្យបានប៉ាខ្ញុំមិនបានសម្លាប់គេទេប៉ាជឿខ្ញុំអត់ជឿកូនប៉ាជាមនុស្សល្អទៅសម្លាប់មនុស្សចាំមិនកើតកូនកុំបារម្ភប៉ាត្រូវជួយកូនស្លាប់ហើយត្រូវពិសោធន៍ឲ្យបានថាកូនបរិសុទ្ធម៉ាដាម បងប៉ា គ្រប់គ្នាមកធ្វើអី បងប៉ា មកមើលថាមានអីអាចជួយបងបានអត់ និយាយតាមត្រង់មកឲ្យកម្លាំងចិត្ត ខ្ញុំក៏ដែរ លោកនាយពូ ខ្ញុំក៏គាំទ្របងប៉ាង លោកលែងសុំច្បាប់សម្រាប់ហើយលោកទៅជប៉ុនហើយមែនទេ ខ្ញុំអ្នកប្រាប់លោកនាយពូពេលលោកនាយពូដឹងក៏បញ្ញាក់មកវិញភ្លាម បាននរណាម្នាក់មានរឿងទុកថាជារឿងរបស់យើងទាំងធីម ទោះខ្ញុំមិនមែនធំជាមួយនឹងពួកលោកតែក៏ទុកថាជារឿងរបស់ ពួក ខ្ញុំ ជើងពីរនាក់ដែរ កុំបារម្ភអីបងប៉ាមើលតាមចម្លើយរបស់អាចារ្យយើងមានចន្លោះនឹងជឿគេបាន អរគុណណាស់ ចុងក្រោយត្រូវទៅរកផតតាំងសង្ឃឹមទៅលោកជឿខ្ញុំណា ខ្ញុំជឿលើពួកឯងចម្លើយរបស់អាជាមិញយប់នឹងហ៊ូសើហឹងពិតជាទៅរកអ្នកណាម្នាក់បើយើងរកអ្នកនឹងឃើញយើងច្បាស់ជាដឹងច្រើនជាងនេះហើយ ឈប់បងប៉ាវរឿងនេះទុកឲ្យយើងចាត់ការទៅ ត្រូវហើយពីពេលនេះទៅក្តីនេះបងមិនបាច់ធ្វើទេបើជួបផោះតាំងដែលមានប្រយោជន៍ដល់អាជាហើយមានបងមកពាក់ព័ន្ធផោះតាំងនឹងប្រើមិនបានហើយអាចធ្វើបាបអាជាខ្លួនឯង ខ្ញុំយល់ទាំងអស់រំខានផងតាមដាក់ជិបដល់ចម្លើយគឺជួបហ៊ូសើហឹងនៅផ្លូវដើរតែជួបនឹងហ៊ូសើហឹងបានត្រៀមខ្លួនជួបនរណាម្នាក់បញ្ជាក់ថាម្នាក់នឹងគឺនៅជិតកន្លែងកើតហេតុ ពេលហ្នឹងម៉ោង11ជាងយប់ថ្មហ្នឹងនៅមានមនុស្សនៅម្ដុំនឹងទី បន្ទប់ពិសោធន៍នឹងជារបស់ផ្នែកពេទ្យអាចដើរទ្រុសទៅបានច្រើនកន្លែងទីតាំងក៏មិនតូច ពេលនេះអ្វីដែលយើង confirm បានគឺបន្ទប់ពិសោធន៍នឹងជាកន្លែងកើតហេតុយប់នឹងហូសើហឹងចេញពីលើឡាយទៅម៉ោង12គត់ហេតុអីក្រោយប៉ុណ្ណឹងបានគេទៅបន្ទប់ពិសោធន៍នឹង អាចារ្យអ្នកក៏ហ៊ូសើហឹងចូលទៅជួបអ្នកណាក្នុងនឹងយ៉ាងម៉េច ពេល បា នេះ ន ប្រការសំខាន់បំផុតគឺរកអាវុធប្រហារមិនឃើញគ្រប់គ្នាសាកគិតមើលទៅទីនឹងមានអីមានលក្ខណៈជាក្លុកដែរទេ បកទៅរូបមិញវិញអរគុណ ឃើញអីមែនទេ ខ្ញុំចង់តែចំណុចកាត់ហេតុឲ្យមើលឲ្យច្បាស់ ម៉ូដាននេះមានបញ្ហាអីដែរ ឆ្អឹងមកដាននេះឆ្អឹងពីរដុំដូរកន្លែងគ្នា ឆ្អឹងណាដែលដូរគ្នា ឆ្អឹងដៃទាំងសងខាងនេះមានឈ្មោះថាឆ្អឹងដាមដៃ Humerus ឆ្អឹងដាមដៃផ្នែកលើរួមជាមួយឆ្អឹងស្មាជាកន្លែងតស្មាដូច្នេះឆ្អឹងដាមដៃផ្នែកលើមានចំណែកឆ្អឹងលៀនចេញមកហៅថា The Gector ចំណែករបស់ The Gector ត្រូវផ្សារបន្តពីឆ្អឹងស្មាហើយវាត្រូវនៅខាងក្នុងមិនមែននៅខាងក្រៅ ពេលនេះនៅខាងក្រៅបញ្ជាក់ថាដូចឆ្វេងស្ដាំអ្នកធ្វើការផ្នែកពេទ្យទៅមើលដឹង អ្នកស្លាប់គួរតែមានរឿងឆ្លោះទាស់តែងជាមួយអ្នកណាម្នាក់នៅទីនេះបុករបស់ឲ្យរាយប៉ាយហើយបុកនឹងក្រុមឆ្អឹងធ្វើឲ្យវាបែកខ្ចាយខ្ទេញហើយមានអ្នកយកឆ្អឹងមួយមកវិញអ្នកស្លាប់ ឃាតករចាត់ការរួចក៏សម្អាតនៅទីនេះគុំឆ្អឹងឡើងវិញតែក៏តខុសម្នាក់នេះមិនគួរជាអ្នករៀនពេទ្យទេមិនចឹងក៏មិនធ្វើរឿងបែបនេះផ្លាត់ដែរ ចំណែកក្បាលឆ្អឹងដាមដៃល្មមនឹងស្នាមរបួសលើក្បាលរបស់អ្នកស្លាប់ក្រោយពីអ្នកស្លាប់ត្រូវវាគ្មានខុសអាចជាអាវុធប្រហារដែលយើងកំពុងទៅតាមរក មានការតបស្នងលោកនាយពូពួកយើងឃើញហើយក្បាលឆ្អឹងដើមដៃស្ដាំមានប្រតិកម្មរបស់ឈាម ម៉ូដែលគំរូនេះធ្វើមកពីជ័រសំយោគភាពរឹងគួរតែ SG7 គឺត្រូវបានទម្ងន់ពី35ទៅ59ផោនក្នុង1សង់ទីម៉ែត្របើប្រើវាជាអាវុធប្រហារអាចវាយមនុស្សឲ្យស្លាប់បាន បំណែកពណ៌សនេះគឺជាអ្វី គួរតែជាកំទេចថ្មិញរបស់មនុ មិញ ស្ស របស់មនុស្ស ថ្មិញរបស់អ្នកស្លាប់បាក់មួយដុំ
ហើយកុំតិចថ្មិញនេះគួរតែជារបស់គេ ធ្វើឲ្យថ្មិញរបស់ហ៊ូសឺហឹងបាក់ជាប់នឹងឆ្អឹងនេះត្រូវប្រើកម្លាំងខ្លាំងណាស់ខ្ញុំគិតថាឃាតករប្រើឆ្អឹងនេះទៅវាយហ៊ូសឺហឹង បើមានការវេតបគ្នាលើរាងកាយត្រូវមានស្នាមរបួសខ្ញុំធ្វើការពិនិត្យរាងកាយអាជីហើយរាងកាយគេគ្មានស្នាមរបួសទេ ហើយអាជីក៏ជានិស្សិតពេទ្យឆ្អឹងដៃឆ្វេងស្ដាំមិនគួបគុំខត់ទេ ចម្លើយអាជាកាន់តែមានភាពជឿជាក់យើងនឹងពិភាក្សាជាមួយលោកនាយកៅឲ្យធានាខ្លួនចេញមក ជនជាប់សង្ស័យយកជិនជាមិនអាចឲ្យធានាខ្លួនបានទេ លោកនាយកៅតែលោកនាយកៅ ហេតុផលរបាយការណ៍នាងខ្ញុំបានមើលច្បាស់ហើយខ្ញុំក៏ឃើញថាការសន្និដ្ឋានរបស់នាងធូររលុងនាងថាមានការវាយតបគ្នាតែជនជាប់សង្ស័យគ្មានរបួសបើជនជាប់សង្ស័យជាបដាល់ក៏គ្មានរបួសសាកវាយជាមួយខ្ញុំមើលខ្ញុំមានរបួសទេខ្ញុំសង្ឃឹមថាពេលធ្វើការគ្មានការកាន់ជើងគ្នា ថ្មីបើគេជាកូនរបស់បងប៉ាតែការសន្និដ្ឋានរបស់យើងមិនអាត្មានិយមមិនអកតេ អូខេនាងថា model ឆ្អឹងមានការផ្គុំខុសគ្នាមិនជាថ្វីដៃរបស់ជនជាប់សង្ស័យព្រោះគេជានិស្សិតពេទ្យនាងមានគិតទេថាពេលនឹងម្នាក់នឹងគេអាចភ័យខ្លាំងពេកហើយក៏ផ្គុំ model ខុសមិនតែប៉ុណ្ណោះទេគេទម្លាប់លេបថ្នាំ ephedrine គ្រាន់តែប្រើមូលហេតុនេះខ្ញុំមិនអាចលែងគេបានទេបើនាងមិនយល់ស្របនាងអាចតវ៉ាបាន សូមទោសលោកខ្ញុំនឹងប្រយ័ត្ន ឡធ្វើការទៅបាទលោក ចា នាង លោកនាង បើនាងមិនយល់ស្របទេនាងអាចតវ៉ាបានតវ៉ាយ៉ាងម៉េចបាននិយាយទៅក៏ថាចំទោះ ពេលណាពេលឯងប្រកួតជាមួយគេជំនួសកំភ្លេចដាល់ជំនួសខ្ញុំមួយដៃណា ហើយបោកទៅដីឲ្យខ្លាំងឲ្យបាក់ចង្កេះតែម្ដងទៅគ្រឹះ ខានអីឲ្យជួយលូតទាត់ឲ្យចំកញ្ចឹងកមួយជើងមើល ទាត់ស្អីទៅគិតថាទាត់បាន សុកចាញ់មុនណា ពួកឯងក៏មិនដឹងថាប្រកួតមុនលោកនេះកៅអត់បានចូលសាយវៀនគាត់ប្រកែប៉ុណ្ណាក៏មិនដឹងប្រហែលជាហេងទៅដឹងប្រហែលជាខ្លាចឯងដឹងក៏ប្រើល្បិចដើម្បីគេចពីឯងតើមែនដែរទេកំរំអីមិនថាជាណានៅឯណាយ៉ាងណាក៏ខ្ញុំប្រឹងអស់ពីសមត្ថភាពដែរ ល្អណាស់ស្ដាយពេលល្ងាចមានការងារក៏តែមើលឯងប្រកួតមិនបានតែយើងនៅទីនេះបញ្ជូនកម្លាំងទៅគាំទ្រ ស៊ូឡើងណា ខ្ញុំប្រកួតចប់ពីណាប្រញាប់មកជួបភ្លាមពួកឯងក៏ត្រូវស៊ូ ស៊ូ ណែអស់លោកហាងបាត់ហើយបើឃ្លានញ៉ាំគូគីសិនទៅ អរគុណ ខ្ញុំនឹកក្រែនៅផ្ទះណា ហើយតែពេលនេះបងប៉ាងមុខជាដេកមិនលក់អាណិតគាត់ណា អាជាត្រូវជាប់ឃុំគួរអាណិតណាអត់ទេមានអ្នកណាគួរអាណិតជាង អ្នកណា លោកនាយកៅនោះអីគិតថាពេលនេះគាត់ឈឺតតែដើមមិនរួចចូលពេទ្យហើយអត់ទេដឹងអី តែខ្ញុំជឿខ្ញុំធ្លាប់ឃើញក្បាច់ការ៉ាតេរបស់វិនហើយធ្វើដៃមុតស្រួចគឺដូចជាម៉ាស៊ីនកាត់ដែកបើកាត់ក្រដាស់ងាយបំផុតខ្ញុំចង់ឃើញឆ្អឹងជំនាញរបស់លោកនាយកៅណាពិតមែនណាចង់ឃើញ វិនមកវិញហើយយេ មកគឺចាំមកមែនហើ មិន យ ចាំបាច់សម្ដែងទេឈ្នះហើយហ្នឹង មែនហើយធ្វើជាទ្រមធ្វើពុតជាចាញ់គ្មានអ្នកណាជឿទេ លើកនេះទើបប្រាប់ឲ្យថាគឺខ្ញុំចាញ់ បានហើយណា កំពុងធ្វើត្រាប់តាមលោកនាយកៅហើយនឹងមែនទេ មែនហើយមានទាត់មួយជើងកញ្ចឹងកឲ្យខ្ញុំទេ ទាត់មួយជើងស្អី 4-5 ជើងអីនោះ ល្អណាស់ តែគាត់គឺជាអ្នកទាត់មិនមែនខ្ញុំទេ ឯងនិយាយមែនទេ ខ្ញុំនិយាយមែនខ្ញុំត្រូវគាត់ទាត់ឡើងទ្រង់ ឯងខ្លាចអំណាចមេក៏ធ្វើចាញ់បែបដែរទេ ខ្ញុំហ៊ានស្បត់បានខ្ញុំជាយាមមកពីសមត្ថភាពហើយណា គ្មានផ្លូវទេគាត់ពូកែតែវារឹកប៉ុណ្ណឹងខ្ញុំមិនជឿទេ មិនជឿទេមើលឡើង វ៉ា អូ គ្រាន់តែលោកនាយកៅឡើងសាយវៀនភ្លាមលេងខ្ញុំមួយដៃខ្ញុំប៊ីតែស្លាប់ហើយដឹងខ្លួនមកវិញក៏ឃើញគាត់ទាត់ជោគជាច្រើនដងថែមទាំងធាក់ដើមទ្រូងខ្ញុំរត់លើកខ្ញុំប៊ីតែនឹងក្អួត និយាយមែនអត់នឹង អូយឈឺណាស់ ណែត្រូវដាល់ហើយក៏ត្រូវគេធាក់ច្រើនដងទៀតខូចឈ្មោះអស់ហើយ ជើងអត់សម្អាតពិតមែនទម្រាំតែដឹងជើងគាត់គឺជើងគាត់មកដល់ទ្រូងខ្ញុំហើយនិយាយយ៉ាងម៉េចក៏គ្មានអ្នកជឿការពិតទៅគឺខ្ញុំចាញ់គាត់ខ្ញុំបាននិយាយពេញមាត់ហើយណា គាត់ទុកឯងជាសត្រូវបេះដូងបើមិនលេងទាត់ស្លាំក៏ពិការដែរមែនហើយនេះដឹងតែគេហៅថាជើងពិឃាតលោកគ្រូធំមែនហើយ ម៉ាដាម យ៉ាង លើ ម៉េ ក ច ក្រោយសូមមេត្តាកុំឲ្យខ្ញុំទៅធ្វើជាសង្សារខ្លាញ់ទៀតអីខ្ញុំទទួលមិនរួចទេលើកនេះគ្រាន់តែត្រូវដើមទ្រូងលើកក្រោយប្រហែលជាបាច់ចង់ជំនិះ អេ ថា កុំ បាន ល្ងងគ្រាន់តែកណ្ដាប់ដៃធម្មតាដូចគេវាយត្រូវតែម្ដងខ្ញុំមិនជឿថាគេពូកែដល់ម្លឹងណែកូគីញ៉ាំទៅបាត់ឈឺ ទទួលទៅមែនហើយទទួលទៅ មិនបានដេកពេញមួយយប់ ញ៉ាំបាយរួចទៅគេងកុំស្មុគស្មាញផ្នែក technology ចិត្តហៅសំណុំរឿងក្នុងកុំព្យូទ័ររបស់អ្នកស្លាប់បានហើយអាចមានសំណុំរឿងថ្មី ទទួលបញ្ជា
កុំរត់ចាប់វាកុំរត់ មានធំម្លឹងនៅវាយដួល ឈឺមែនទែនជើងអត់សមោលគ្មានគូប្រៀប ស្មានមិនដល់ថាមែនទេ វ៉ាញឃើញហើយមែនទេលោកនេះកាងគឺសង្ហាឲ្យពូកែជាបរិបទថ្នាក់គុំ មិន គួរដូ បាច់ ច្ និ នេះ យាយទេទោះជាគេពូកែបំផុតនៅលើផែនដីក៏ឯងនៅតែដើរតួនេះតទៅទៀត សំណាងល្អថែរក្សាខ្លួនផង អេអ្នកនៅចិនទេមកហ៎អាឡូ អាឡូប៉ា អូណែហើយនេះទេរនដា ប៉ាថ្នាក់សម្លេងកូនស្រីក៏ចាំមិនបានណា ណែអាមៀវមែនទេនឹង មែនហើយខ្ញុំជាអាមៀវ នៅឈប់សិនហើយសុកកូនទេមករកប៉ាបែបនេះព្រោះអស់លុយហើយមែនទេ ត្រូវហើយប៉ាឆ្លាតមែន ណែឆេងមិនលើកមុនណាប៉ាដុតกระดาษប្រាក់ឲ្យច្រើនណាអាមិនក៏ចាយអស់លឿនម្លេះបានចាំប៉ាដុតឲ្យច្រើនឲ្យ ដាក់ទំនាយខ្ញុំមែនតាចាស់ចង់ឲ្យកូនងាប់មុនតែគ្មានអ្នកណាទៅបន់សពខ្លួនឯងទៅ លៀងឯងនឹងអាពួកបោកប្រាស់ទេបោកប្រាស់គេទៅពីបែបនេះវាគ្មានគុណធម៌ប្រយ័ត្នធ្លាក់នរកជាន់ទី18គ្មានបានចាប់ជាតិទៅ ជេរខ្ញុំមែនខ្ញុំដឹងថាឯងនៅឯណាប្រយ័ត្នខ្លួនទៅ អូហ៎នាងឯងទេត្រូវប្រយ័ត្នកុំគិតថាបោកខ្ញុំបានមករកពិតមើលអីនាងចង់ធ្វើអី សួរថាខ្ញុំធ្វើអីហីហើយលោកជាណានា នាងមកចេញកណ្ដឹងមុខផ្ទះខ្ញុំនៅសួរថាខ្ញុំជានរណាទៀតហ៎ កណ្ដឹងផ្ទះលោកនេះផ្ទះលោកអីអូប្រហែលជាលោកលួចអេវ៉ាន់ត្រូវប្តឹងប៉ូលីសហើយ នាងនឹងឲ្យជាពួកបោកប្រាស់ខ្ញុំនឹងប្តឹងប៉ូលីសណាមើលនេះទេមកលបបជួយប្តឹងប៉ូលីសឲ្យតាឲ្យលឿនបន្ទាន់ណាសុកមានស្រីបោកប្រាស់ចូលមក ស្រីអីស្រីអាយុប្រហែល50មែនទេគាត់ជាម៉ាក់របស់អាដាគាត់ថាយកសុបមកឲ្យខ្ញុំទៅប្រាប់រឿងនេះឯង មែនណានាងជាម៉ាក់របស់ដែរ មែនហើយ គ្រាន់តែរឿងយល់ច្រឡំទេហើយទៅអញ្ចឹងតាមិនរករឿងទេ និយាយគ្នាសិនទៅខ្ញុំអាដាបញ្ញាប់ទៅ អូខេបាយសូមទូផងណាតាមពិតនាងជាម៉ាក់របស់ដាចំណែកខ្ញុំជាតារបស់មែនឌី ស្វាមីខ្ញុំតកូលលួ ទៅលោកស្រីលួអាដាដូចជាមិនប្រើតកូលលួទេ ចូលទៅបានហើយនៅ អូបានជើញ អូលោកតា បាទ លោកតាមពិតចេះស្ងោរស៊ុបតា គឺចេះចៅខ្ញុំញ៉ាំស៊ុបធ្វើដៃខ្ញុំតាំងពីតូចដល់ធំ អូគ្រាន់តែការ៉ុតនឹងឆៃថាងប៉ុណ្ណឹងអីស្រស់ណា ខ្ញុំរៀនពីអ៊ីនធឺណិតខ្ញុំថាស្ងោរស៊ុបរបៀបថ្មីវាល្អជាង តែលោកដឹងទេការ៉ុតអាស្កូប៊ិកក្នុងការ៉ុតវាទៅបំផ្លាញវីតាមីន C នៅក្នុងឆៃថាងនិយាយស្រួលស្ដាប់ទៅថាវាទៅបំផ្លាញសារធាតុចិញ្ចឹមហើយតែហីទៅបង្ហិនទាំងកាសបង្ហិនទាំងកម្លាំង បាច់មកបង្រៀនរឿង C ឬ D ខ្ញុំទេជាអ្នកជំនាញស្ងោរស៊ុបឲ្យយ៉ាងម៉េច ត្រូវហើយខ្ញុំពូកែខាងបង្រៀនស្ងោរស៊ុបណាខ្ញុំឲ្យនេះមកបាននេះដល់លោកជួយណែនាំផង គ្រូបង្រៀនធ្វើអាហារ ខុសបង្រៀនគ្រូបង្រៀនធ្វើអាហារខ្វះ2ម៉ាត់នៃខុសច្រើនណាស់មើលទៅលោកត្រូវមករៀនជាមួយខ្ញុំកុំធ្វើបាបចៅស្រីខ្លួនឯង អនាគតចៅប្រសាខ្ញុំគេជាអ្នកចិត្តវិទ្យារូបសង្ហាឲ្យខ្ពស់ធំធ្វើអាហារក៏ពូកែខ្ញុំណាចិត្តបានដេកនៅសាឡុងមើល TV ពេញមួយថ្ងៃហើយ
តទៅមិនបាច់ជួបផ្ទះបាយខ្លួនឯង កូនស្រីខ្ញុំធ្វើការជាមួយចៅវាយដែលជាចៅរបស់លោកហើយគេកំពុងតែសាបគប់ជាមួយនឹងស្នងការកៅវើយសុងអង្គភាពបង្ក្រាបភាគខាងលិចអនាគតខ្ញុំពឹងលើកូនស្រីបានគ្មានពេលស្ងោរស៊ុបនោះទេ អ្នកប្រធានគ្រូបង្រៀនធ្វើអាហារនាងជាស្រីដែលបំពេញតួនាទីម្ដាយបានយ៉ាប់ណាស់កូនស្រីនាងពងើយកន្តើយដាក់លោកនាយកៅពេលនេះកំពុងសាបគប់ជាមួយកូនចៅឈ្មោះវិញកុំប្រាប់ថានាងមិនដឹងណា អ្នកណាជាអ្នកប្រាប់ កូននាងជាអ្នកប្រាប់ចៅស្រីខ្ញុំមិនដឹងទេអី ហេលោកតាអ៊ំស្រី ម៉ាក់លោកតា កំពុងសិក្សារឿងស្ងោរស៊ុបអីមិនប្រកាសថាសិក្សាទេសិស្សមត្តេយ្យនិងនិស្សិតសាកលវិទ្យាល័យរៀនជាមួយគ្នាមិនកើត និស្សិតខួរស្ពឹកបែបនេះអញ្ចឹងអីហ៎ លោកតាយកបន្លែទៅទុកនៅក្នុងផ្ទះបាយសិនទៅបង្រៀនផងមើលថាស្ងោរយ៉ាងម៉េច ល្អជាងម៉ាក់ខ្ញុំទិញឈុតមកថ្មីទៅមើលជាមួយគ្នាទៅល្អទេចូលតែម៉ាក់នឹងលោកតាមែនឌីកាត់អីមិនចម្លាច់ម្លេះ ពេលនេះម៉ាក់មិននិយាយពីរឿងអ្នកក្រៅមុនទេម៉ាក់សួរកូនសិនកូនបាយជាមួយលោកនាយកៅទៅសេពគប់ជាមួយវិញណា ខ្ញុំគ្មានសេពគប់លោកនាយកៅផងបែកគ្នាស្អី កូនសេពគប់ជាមួយវិញមែនអីលោកឲ្យកូនម៉ាក់កូនមិនស្រឡាញ់លោកនាយកៅក៏មិនអីដែរតែកុំយកវិញណាព្រោះតំណែងគេទៀបជាងកូន ស្អីគេខ្ញុំគ្រាន់តែធ្វើជាសេពគប់ជាមួយវិញឲ្យលោកនាយកៅដកថយយើងជាមិត្តរួមការងារល្អទេ អញ្ចឹងម៉ាក់ទុកចិត្តបានតែកូនត្រូវចាំទុកកូនត្រូវរើសយកប្រុសអ្នកមានគុណសម្បត្តិខ្ពស់តែប៉ុណ្ណឹងមែនឌីនៅរកសង្សារពេទ្យចិត្តវិទ្យាកូនកុំចាញ់គេណា ម៉ាក់ស្រេចតែព្រមលិខិតទៅ ចាំមកផ្លែតម៉ាក់ត្រូវតែប្រាប់តាចាស់នឹងសិនកុំឲ្យមកក្អឹតកតោមទៀតលោកតាដល់ផ្ទះហើយទេរកខ្ញុំណានៅណាខ្ញុំត្រូវប្រាប់អត់ដឹងលោកទេដែលយកច្រឡំមិនមែនខ្ញុំទេទៅហើយហ៎ចាមែនហើយបើនាងជួបតានាងលើក្រោយជួយប្រាប់ផងគាត់ទេជាអ្នកដែលយកច្រឡំមិនមែនខ្ញុំទេអូខេចាអង្គភាពអក្រិតកម្ម Technology បានហៅសំណុំរឿងក្នុងកុំព្យូទ័ររបស់អ្នកស្លាប់កំពុងបញ្ជូនសំណុំរឿងមកតែពួកគេប្រាប់ថាអ្នកស្លាប់ log in ចូល Facebook លើកចុងក្រោយពេលម៉ោង 6 ព្រឹកនៃថ្ងៃកើតហេតុគេមិន log in ដោយកុំព្យូទ័ររបស់ខ្លួនឯងទេចំណែកគេប្រើកុំព្យូទ័រណានោះក្រុមហ៊ុនទូរគមនាគមន៍កំពុងរកគ្រាន់តែដឹងថាកុំព្យូទ័រដែលប្រើ log in មិនជារបស់សាលាឃើញបានច្បាស់ថាឃាតករត្រូវការសាងស្ថានភាពប៉ុនប៉ងប្រាក់accountរបស់អ្នកស្លាប់លើអ៊ីនធឺណិតនៅម៉ោង 6 គត់ធ្វើឲ្យយើងនឹងការសន្និដ្ឋានដែរថាពេលស្លាប់របស់អ្នកស្លាប់គឺក្រោយម៉ោង 6 ព្រឹកដឹង password របស់អ្នកស្លាប់ត្រូវតែជាអ្នកដែលស្និទ្ធគេមានមិត្តភ័ក្តិមិនច្រើនទេការពិតជាអ្នកណាទេខ្ញុំបានដោនឡូតសំណុំរឿងក្នុងកុំព្យូទ័ររបស់អ្នកស្លាប់ហើយជួនកាលចម្លើយអាចនៅក្នុងនោះគ្មានអារម្មណ៍ជាមួយអូស្ការដែលញញឹមពព្រីនេះបញ្ជាក់ថាយប់នឹងហ៊ូសឺហឹងក៏នៅជាមួយដែរប្រើទូរស័ព្ទថតឃ្លីបតែដែលឃើញកំពុងថតក្មេងម្នាក់នេះក្នុងចំណាយរបស់អាជាហ៊ូសឺហឹងបាននិយាយថាថ្នាក់មនុស្សដូចគេនៅមានអ្នកស្រឡាញ់ជីវិតនៅមានសង្ឃឹមហើយមើលសភាពខ្ញុំទៅខ្ញុំនៅមានអ្នកមកស្រឡាញ់ខ្ញុំក្មេងស្រីដែលគេស្រឡាញ់គូតែជានាងក្នុងឋានៈជាមនុស្សកំសត់មានសង្សារស្រីស្អាតបែបនេះជីវិតពោពេញដោយក្តីសង្ឃឹមបើពួកគេញ៉ាំការ៉េបដុំជាមួយគ្នាបានការដែលដឹង password របស់គេបានមិនមែនជារឿងចម្លែកទេមេត្តាអភ័យទោសឲ្យកូនផងកូនមិនចង់ឲ្យអាហឹងស្លាប់ទេសូមឲ្យគេបានសុខនៅឋានសួគ៌បើចង់ឲ្យសង្សារនាងបានសុខត្រូវសហការជាមួយយើងគ្រីស្ទីលីហើយឈិញមែនទេមែនហើយពលបាលលីជិនហឹងតំបន់កៅលួនខាងលិចអធិការលីងជិនខ្ញុំមិនមែនសង្សាររបស់អាហឹងទេការស្លាប់របស់គេគ្មានពាក់ព័ន្ធជាមួយខ្ញុំទេយើងឃើញក្នុងកុំព្យូទ័ររបស់ហ៊ូសឺហឹងមានរូបថតដែលស្និទ្ធស្នាលគ្នាណាស់ចាខ្ញុំធ្លាប់ដើរលេងជាមួយអាហឹងតែប្រហែលដងព្រោះពេលនឹងខ្ញុំទៅឆ្លោះគ្នាជាមួយសង្សារអាហឹងគេណាត់ខ្ញុំញឹកណាស់ខ្ញុំក៏បោកគេធ្វើឲ្យសង្សារខ្ញុំប្រច័ណ្ឌតែប៉ុណ្ណឹងតែចុងក្រោយខ្ញុំក៏ត្រូវគ្នាវិញតែមិនទាន់បានប្រាប់អាហឹងផងគេក៏មានរឿងមុនទេទើបមានអារម្មណ៍មិនសប្បាយចិត្តមករហូតមុនពេលហ៊ូសឺហឹងស្លាប់នាងបានជួបជាមួយគេទេកិច្ចការផ្ទះខ្ញុំច្រើនណាស់មុនគេស្លាប់មួយសប្តាហ៍ខ្ញុំមិនបានជួបគេសោះគ្រាន់តែនិយាយទូរស័ព្ទតែប៉ុណ្ណឹងគេមាននិយាយរឿងពិសេសជាមួយនឹងដែរទេគ្មានអីពិសេសទេគេចូលចិត្តនិយាយថានឹងនាំខ្ញុំទៅ Silicon Valley ទៅសាងអាជីវកម្មជាមួយមិត្តភ័ក្តិដែលមានឈ្មោះថា Peter តែក្រោយមកបែរជាប្រាប់ថាទៅមិនបានត្រូវនៅហុងកុងហើយនិយាយទៀតថាមានរឿងត្រូវរកលុយជាបន្ទាន់តាមពិតអ្វីដែលគេនិយាយជាមួយខ្ញុំមិនយកចិត្តទុកដាក់ទេមិនដឹងថាចាំខុសឬអត់នាងដឹង password Facebook របស់ហ៊ូសឺហឹងទេអត់ដឹងទេខ្ញុំដឹងថាអាហឹងពូកែរឿងកុំព្យូទ័រតែពួកយើងនិយាយគ្នារឿងកុំព្យូទ័របានតិចណាស់ភាគច្រើនគេស្ដាប់ខ្ញុំនិយាយរឿងរាំម្ដាមបងសែម
ខ្ញុំអាក្រក់ណាស់ខ្ញុំបោកអាហឹងប្រែខ្ញុំមិនស្និទ្ធស្នាលជាមួយនឹងគេខ្លាំងទេតាមពិតយើងមិនចុះសម្រុងគ្នាទេមិនដូចជាអ្នកទាំងពីរមើលក៏ដឹងថាចូលធ្លុងគ្នាដូចជាពូដេតនិងយ៉ាយ៉ាអញ្ចឹងយ៉ាបើហ៊ូសើងនៅឋានសួគ៌ដឹងថាគ្រីស្ទីនអត់ស្រឡាញ់គេនឹងចាំម៉េចណោះ ត្រូវតែគិតរកវិធីចាប់ឃាតករឲ្យបានគេនឹងលក់ស្រួលនៅឋានសួគ៌ ត្រូវហើយតែគ្រីស្ទីអត់ដឹងថា password របស់ហ៊ូសូហឹងអ្នកណាដឹងខ្លះទេ មនុស្សដូចគ្នានឹងនៅជាមួយគ្នាមនុស្សឈួត Peter ខ្ញុំនឹងអាហឹងត្រូវគេសើចចំអកថាជាមនុស្សឈួតហើយយើងពីរនាក់ចូលចិត្តលេងកុំព្យូទ័រនិយាយក៏ចុះសម្រុងនឹងគ្នាយើងប្រឡងចូលផ្នែកកុំព្យូទ័រហើយនៅព្រមព្រៀងគ្នាថាបើរៀនចប់នឹងទៅ Silicon Valley ហើយដល់របស់ពួកយើងគឺ Bill Gates Peter មានផតតាំងថាអត់នៅកន្លែងកាត់ហេតុតែពេលនេះពេលស្លាប់របស់ហ៊ូសូហឹងគឺប្រែប្រួលហើយ អាឡូអូខេអរគុណណាស់ផ្នែកកុំព្យូទ័រ hack password Facebook ហ៊ូស៊ឺហឹងបានហើយតាមពិតគឺ Bill Gates ចឹងយើងអាចស៊ើបទៅ Peter បានហើយ ម៉ោង 6 ព្រឹកគេជិះរថភ្លើងសាកបន្ទាន់ទៅចិនគេប្រហែលប្រើកុំព្យូទ័រម្ដុំស្ថានីយ៍ login ម៉ាដាមមានដំណឹងពាក់ព័ន្ធនឹងរឿងក្តីរបស់អាហឹងហើយ ពេលនេះនៅមិនទាន់មានមិញពួកយើងទៅរកប្រធាននាយកដ្ឋានសួរព័ត៌មានបន្តិចបន្តួចទៅដឹងថាលោកសឹមឈប់ក៏មករសង្ឃឹមថាលោកអាចតម្រូវដល់យើង គ្មានបញ្ហាខ្ញុំនឹងជួយពួកនាង កំពុងរៀបអីវ៉ាន់ណែ មែនហើយត្រៀមឡើងយន្តហោះ មិនទាន់វ៉ាកងផងមិនក៏ឆាប់ទៅម្លេះ មានសម្ភារនៅ Silicon Valley ជួយអរផងណាទុកជាឱកាសដែលល្អមែនតើអញ្ចឹងទៅប្រញាប់ទៅ មែនហើយបើអាហឹងទៅជាមួយខ្ញុំមុខជាល្អណាស់ អាជីងខាងនឹងចាំមិនដែរ ទីនេះប្រើអ៊ីនធឺណិតបានពេលបើកម៉ោង 6 ចំណែកហាងដែលបើកម៉ោង 6 ក៏ប្រើអ៊ីនធឺណិតមិនបានពេលនេះទើបមិនទាន់ជួបអី បញ្ញាំតិចទៅមិនចៅជីនភ័យជិតឡើងជំនះហើយ លោកនឹងអាហឹងស្និទ្ធស្នាលគ្នាណាស់ធម្មតាក្រៅពីសិក្សារឿងអែមនៅមានអីទៀតទេ គ្មានទេពេលនៅជាមួយគ្នាយើងគ្រាន់តែនិយាយរឿងកុំព្យូទ័រថាមករយៈនេះមានប្រូក្រាមឬក៏ software ថ្មីមកដែរអត់ អេចូលចិត្តផឹកកាហ្វេម៉ាក់នេះដែរអេ មែនខ្ញុំនឹងអាហឹងចូលចិត្តណាស់ Millie Coffee ខ្ញុំក៏ចូលចិត្ត សួរថាតំបន់នឹងមាន Millie Coffee ទេ ទីហ្នឹងធំទូលាយណាស់ខ្ញុំចូលចិត្តទៅអង្គុយផឹកកាហ្វេហើយលេងអ៊ីនធឺណិតផង មែនរាល់លើកខ្ញុំនឹងអាហឹងឆ្លងកាត់ទីហ្នឹងអង្គុយផឹកឡាតេជាមួយគ្នា នៅហុងពូគឺមានហាង Millie Cafe ថែមទាំងបើក 24 ម៉ោងគេប្រើអ៊ីនធឺណិតនៅហុងពូម៉ោង 6 មកជាប្រញាប់ទៅស្ថានីយ៍រថភ្លើងហុងហុំជារថភ្លើងម៉ោង 6 កន្លះ បាទដឹងហើយជាលូគោលដៅមិនមែនហុងហុំទៅមើល Misli Cafe នៅហុំពូ អូខេទទួលបាន អូខេអរគុណក្រុមហ៊ុនទូរគមនាគមន៍ប្រាប់ថាម៉ោង 6 ព្រឹកនឹង Facebook របស់ហ៊ូសូហឹងនៅ login នៅហាង Millie Coffee នៅហុងពូ អើមែនហើយខ្ញុំចង់ប្រមូលរូបថតដែលលោកថតជាមួយអាហឹងមើលថាមានមិត្តភ័ក្តិរួមថ្នាក់ណាខ្លះដែលស្គាល់ បាទរូបទាំងអស់ហ្នឹងនៅក្នុង notebook ខ្ញុំ អាឡូ Win យើងនៅហាង Millie Cafe នៅហុំពូហើយអ្នកគ្រប់គ្រងកំពុងតែយកឃ្លីបពីកាមេរ៉ានៅម៉ោង 5 ដល់ម៉ោង 6 ព្រឹកឲ្យពួកយើងមើលរួចហើយចាំសាកសួរ មិនចាំបាច់ទេបាញ់ជូនឃ្លីបមក មានរូបតែប៉ុណ្្នឹងទេហ៎ មែនខ្ញុំនឹងអាហឹងមិនចូលចិត្តថតរូបទើបមានមិនច្រើន អញ្ចឹងខ្ញុំសុំមើលម្ដងទៀត ស្ថានភាពយ៉ាងម៉េចដែរ ពួកយើងកំពុងតែនៅទីតាំងប៉ារ៉ាវេនហុងហុំសំណាងដាមសួរចៅជីនភ័យរឿង Millie Coffee ឃើញថានៅហុងពូមានហាងមួយបើក 24 ម៉ោងយើងកំពុងតែមើលឃ្លីបកាមេរ៉ានៅម៉ោង 5 ដល់ម៉ោង 6 នៅថ្ងៃហ្នឹងខ្ញុំបើកមើលឲ្យព្រឹកម្លងមានតែប្រុសស្រី2នាក់មកជួលអ៊ីនធឺណិតប្រុសនឹងពាក់មួកអត់មានឃើញអីទេពាក់មួកមើលមកអត់ឃើញអះអាងមិនអាចថាគឺជាគេទេ បកមកមើលម្ដងទៀត អូខេ ពេលគេមើលនាឡិកាគេមើលខាងឆ្វេងមុនរួចហើយបានមើលដៃស្ដាំបញ្ជាក់ថាធម្មតានោះគេទម្លាប់ពាក់នៅដៃឆ្វេងខ្ញុំគិតថាឃាតករប្រើឆ្អឹងនេះទៅវាយជាមួយហ៊ូស៊ឺហឹង បើមានការវាយតប់គ្នាលើរាងកាយត្រូវមានស្នាមរបួសខ្ញុំធ្វើការពិនិត្យរាងកាយអាជីហើយរាងកាយគេគ្មានស្នាមរបួសទេពេលនេះគេដុំមកពាក់ដៃស្ដាំអាចមកពីប្រើនាឡិកាបិទបាំងអី ដូចជាស្នាមរបួស មើលច្រើនសារហើយខ្ញុំថាខ្ញុំជួយពួកនាងបានតែប៉ុណ្្នឹងទេខ្ញុំត្រូវទៅឡើងយន្តហោះហើយ ការស្លាប់របស់មិត្តភ័ក្តិលោកនេះមិនទាន់ដឹងការពិតនិងមិនទាន់បំបែកគិតទៅទាំងបែបនេះ បំណងរបស់ខ្ញុំនឹងគេគឺទៅ Silicon Valley ខ្ញុំទៅពេលនេះដើម្បីធ្វើបន្តក្តីសម័យ អ
ពួកលោកមកធ្វើអី យើងត្រូវជួយលោកធ្វើការពិនិត្យរាងកាយ ពួកយើងសន្និដ្ឋានត្រូវ ចាញ់ជីងភើយលោកជាប់ការសង្ស័យពាក់ព័ន្ធនឹងក្តីឃាតកម្មពេលនេះយើងត្រូវចាប់ខ្លួនលោក នេះជាស្នាមធ្មេញលើដៃស្ដាំរបស់ចាងជីងភើយ ពេលនេះយើងយករបស់ហ៊ូស៊ឺហឹងមកប្រៀបធៀប ពិសោធន៍ឲ្យឃើញថាស្នាមធ្មេញនៅលើដៃស្ដាំរបស់ចាយជីងភើយជាធ្មេញរបស់ហ៊ូស៊ឺហឹងថ្ងៃដែលហ៊ូស៊ឺហឹងត្រូវស្លាប់ត្រូវនរណាម្នាក់យកគ្រោងឆ្អឹងរបស់បន្ទប់ពិសោធន៍បញ្ជាក់ថាអ្នកវាយគ្នាជាមួយហ៊ូស៊ឺហឹងគឺចាយជីងភើយ យកកាត់ហេតុចៅជីងភើយក៏បន្ទប់កុំព្យូទ័រមកធ្វើកិច្ចការផ្ទះបន្ទប់កុំព្យូទ័រនិងអគ្គពិសោធន៍តភ្ជាប់គ្នាបានហើយម្យ៉ាងទៀតស្នាមធ្មេញដែលហ៊ូស៊ឺហឹងបន្សល់ទុកលើដៃគេពេលប្រមូលផលតាំងពេលវេលាទីកន្លែងមកចូលគ្នាយើងបដិសេធមិនបាន មែនខ្ញុំជាអ្នកសម្លាប់អាហឹង គេជាភាគហ៊ុននឹងជាមិត្តភក្តិលោកមិនត្រូវសម្លាប់គេ ខ្ញុំគ្មានចេតនាទេថ្ងៃនេះខ្ញុំខឹងខ្លាំងណាស់ខ្ញុំមិនគិតថាទៅជាបែបហ្នឹងទេ ប្រាប់តាមសម្រួលមកថ្ងៃនឹងមានអ្វីកើតឡើង ថ្ងៃហ្នឹងខ្ញុំកក់បន្ទប់កុំព្យូទ័រមកធ្វើការផ្ទះអាហឹងក៏ចូលមករកខ្ញុំ ពេលនឹងម៉ោងប៉ុន្មាន ប្រហែលជាម៉ោង12ធ្វើយ៉ាងម៉េចក៏មិនចេះបានសម្រេចឯងមកជួយបន្តិចមកជួយឯងលើកនេះហើយតទៅឯងត្រូវពឹងលើខ្លួនឯងនិយាយបែបហ្នឹងមានន័យថាម៉េចខ្ញុំចង់ដកខ្លួនពីគម្រោងនេះឯងធ្វើអីហ្នឹងអូស្ការវាមុខឈាមបានទាត់យើងចោលឯងមុខជាមិនល្មមចង់យកលុយតែម្នាក់ឯងទេមែនទេមករយៈនេះខ្ញុំត្រូវការលុយពិតមែនប៉ាខ្ញុំកើតជំងឺមហារីកគ្រាប់ឈាមមិនក៏និយាយពាក្យនេះយកប៉ាមកបោកខ្ញុំអញ្ចឹងគ្រីស្ទីសុំឯងហើយគ្មានពាក់ព័ន្ធនឹងគ្រីស្ទីទេខ្ញុំដឹងថាខួរឆ្អឹងរបស់ខ្ញុំមិនត្រូវជាមួយនឹងប៉ាខ្ញុំទេចង់ព្យាបាលជំងឺនេះត្រូវប្រើលុយច្រើនណាស់មិនចាំបាច់ខកខ្ញុំទេពិតជាស្រីនឹងហើយដឹងទេតាំងពីឯងស្គាល់ស្រីនឹងឯងប្រែប្រួលគ្រប់យ៉ាងពីតើពេលនេះខ្ញុំលំបាកពិតមែនខ្ញុំលែងចង់និយាយហើយលុយនេះជារបស់ឯងខ្ញុំទុកនៅទីនេះប៉ុណ្ណឹងចុះហ៊ូស៊ឺហឹងជប់ភ្លាមមកនិយាយដឹងសខ្មៅហើយយ៉ា Peter កុំបែបនឹងទៅមើលជាភាគហ៊ុនគ្នាមិនបានតែជាមិត្តភក្តិគ្នាបានតើអ្នកណាចង់ធ្វើជាមិត្តភក្តិជាមួយឯងនិយាយគ្នាឲ្យដឹងសដឹងខ្មៅតើឯងធ្វើអីហ្នឹងលុយខ្ញុំឲ្យហើយតើខ្ញុំគ្មានកុហកទេហើយខ្ញុំក៏អត់បានកឹបកេងដែរខ្ញុំជាភាគហ៊ុនដ៏ល្អមករហូតឯងទាត់ខ្ញុំចោលព្រោះស្រីអញ្ចឹងហើយនិយាយមិនទើបឯងជឿប៉ាខ្ញុំគាត់ពិតជាឈឺពិតមែនឯងនឹងឲ្យឈឺគ្រីស្ទីឲ្យឯងលឹកថ្នាំអីយើងសម្រេចគ្នាថាទៅ Silicon Valley ទៅ Bill Gates ជាលើកទី2មនុស្សដូចឯងគេស្រឡាញ់បានហើយមិនចាំបាច់និយាយទេឯងត្រូវគេសើចចំអកថាជាប្រុសឡានក្រុងស្រីនឹងចុះពីឡានក្រុងហើយឯងនៅខ្លាចលឹបក្បាលមានកន្លែងទំនេរក៏ឯងមិនហ៊ានអង្គុយកុំសាកបែបនេះគ្រីស្ទីស្រឡាញ់ឯងមែនទេវីដេអូហ្នឹងដូចជាគ្មានមនុស្សស្រីចុះពីឡាននោះទេមិនក៏ឯងដឹងអញ្ចឹងអូឯងនៅលើឡានឯងជាអ្នកថតខ្ញុំមិនក៏ឯងធ្វើបាបខ្ញុំឲ្យមនុស្សទូទាំងពិភពលោកមកសើចខ្ញុំថាជាប្រុសឡានក្រុងមិនតែប៉ុណ្្នឹងទេខ្ញុំជាអ្នកមូលបង្កាច់ថាឯងជាអ្នកលួចថតស្រីខ្ញុំចង់ឯងអាម៉ាស់មុខទាល់តែគ្រីស្ទីសុំបែកជាមួយឯងខ្ញុំធ្វើដើម្បីឯងយ៉ាងម៉េចក៏គ្រីស្ទីទាត់ឯងចោលដដែលខ្ញុំដាស់តឿនឯងឆាប់ដឹងខ្លួនទៅយើងពីរអ្នកជាមិត្តល្អដឹងទេថាឯងបំផ្លាញខ្ញុំថែមទាំងបំផ្លាញក្រុមគ្រួសារខ្ញុំឯងមិនមែនជួយខ្ញុំទេតែឯងបំផ្លាញខ្ញុំចេញទៅហេតុអីក៏ឯងធ្វើបែបនេះហេតុអីខ្ញុំកំពុងតែជួយឯងឯងភ្ញាក់បានហើយឯងជួជាតិណាស់មិនក៏ឯងធ្វើបែបនេះដាក់យើងខ្ញុំស្មានមកដល់ថាគេស្លាប់អាហឹងជាមិត្តតែម្នាក់គត់របស់ខ្ញុំអ្នកដែលគួរឲ្យស្អប់គឺស្រីគ្រីស្ទីគេបញ្ជាឲ្យអាហឹងមកកុហកខ្ញុំអាហឹងអត់បានខុសទេប៉ាគេកើតមហារីកគ្រាប់ឈាមពិតមែន គេកតញ្ញូណាស់ហើយអនាគតភ្លឺថ្លាជាសសរកន្លងរបស់ក្រុមគ្រួសារតែលោកចាត់ការគេមិនបាញ់ចែកខុសត្រូវលោកមិនត្រឹមតែសម្លាប់គេបំផ្លាញក្រុមគ្រួសារគេលោកនៅបំផ្លាញខ្លួនឯងទៀត
ប៉ាជាប៉ាអស់អីហើយថាហើយកូនប៉ាគ្មានថ្ងៃធ្វើរឿងបែបហ្នឹងទេតោះទៅមិនថាកូនចង់រៀនអីនោះទេប៉ាសូមបកគលកប៉ានេះឲ្យតួអក្សរលើប្រកាសនេះអ្វីបើកូនមិនមែនជាពេទ្យក៏ដោយសូមឲ្យតែកូនរៀនហើយយកទៅប្រើជាប្រយោជន៍មិនថាជាផ្នែកណាទេក៏អាចជួយសង្គមនិងមនុស្សម្នាបានដែរប៉ះទទួលពាក្យនឹងខ្ញុំមួយបានទេភាពយុត្តិធម៌មានពិតហឹងមុខជាស្លាប់បិទភ្នែកចិត្តហើយម៉ាដាមលោកប៉ូលីសអរគុណណាស់ដែលជួយកូនប្រុសខ្ញុំពិសោធន៍ភាពបរិសុទ្ធហឹងមិនមែនរកចិត្តលួចថតសាលាប្រកាសថាគេគ្មានធ្វើអីខុសថែមទាំងសរសើរថាគេជាក្មេងកតញ្ញូទៀតApple Phone របស់គេដែលអ្នកគិតស្រាវជ្រាវមានផ្លែរសាសិទ្ធធ្វើបើគេមិននៅតែអាចចិញ្ចឹមពួកលោកបានស្មានមកដល់ថាយើងមានកូនដែលប្រកែហើយជាក្មេងល្អបើគេនៅរស់គេមកជាមកមើលថែយើងហើយប៉ាម៉ាក់មិនបាច់បារម្ភទេខ្ញុំនឹងខំរៀនខ្ញុំនឹងពូកែដូចបងប្រុសឲ្យបានកូនមើលថែមកឯងបានល្អទៅប៉ាចិត្តទៅហើយនៅជាមួយនឹងគ្រប់គ្នាមិនបានទេកុំប្រញាប់ទៅនៅមានសង្ឃឹមលទ្ធផលពិនិត្យចេញមកហើយគួរឆ្អឹងខ្នងរបស់កូនប្រុសខ្ញុំបរិច្ចាគឲ្យលោកបានយើងអត់ស្គាល់គ្នាទេអ្មេចក៏ព្រមជួយខ្ញុំជាមិត្តរបស់អាហឹងខ្ញុំធ្លាប់ចង់សម្លាប់ខ្លួនតែអាហឹងបានជួយខ្ញុំបើមិនបានអាហឹងខ្ញុំមុខជាមិនបានឈរនៅត្រង់នេះទេដូច្នេះអ្នកដែលជួយលោកគឺអាហឹងកូនប្រុសលោកមិនថាយ៉ាងណាទេខ្ញុំអរគុណហើយលោកនឹងកូនប្រុសជាមនុស្សល្អណាស់លោកមានកូនល្អដូចជាអាហឹងគួរតែមានមោទនភាពដូចខ្ញុំមានមោទនភាពលើកូនពួកលោកទេដែលត្រូវមានមោទនភាពពួកលោកធ្វើឲ្យអ្នកស្លាប់ហើយបានបិទភ្នែកចិត្តអ្នកនៅរស់បានទម្លាក់ចោលថ្ងៃនេះធាតុអាកាសល្អពិសេសណាស់ឬពួកយើងអារម្មណ៍ល្អពិសេសទេទាំងពីរយ៉ាងសរុបគឺល្អណាស់給推算，決意將推翻，疑惑靜待日後尋事實未晚，就地目擊他，越走近越變差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他，未及目擊他，用實驗做推翻。沒漏洞偏差，仍能尋回混亂狀態，可分析去拆解，怎解釋理性共情？